Chạy chỗ khác. Mau lên, mau lên. ជំរាបសួរ mày là chụp xe chụp cầm tiếp sau ba chụp bia sưu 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 ăn khơi nhà cái này ba lên chèn ba chân tạ ba chụp bia sưu chụp bia sưu bọc mai bong bồn nâng mét phe ta mình đa sừng cung Facebook tầng ốc nia ngay đi hiểu chim ba đã tuần sen chân mô mà đoàn tiết hai hạt dù bạch nia mà để dịa đi chê thịa chúng ta xu mà mê xa bạn hôn sen vùng về hỏi bọn tên về nhé bọn cùng mưa nghe quật cùng thang quân về quật cụt ta với địch bị ăn thua ăn bấy bông là biết quật cột này lôi trên cái ra nị ta hạch nị ta ba chấm rượu xuống mình mà mình đã vui chấm rượu xuống cứ làm có hormone sốc bay ổn được thay vẫn đi ba nè na ta hôn san chú hôn san nè thế rất sốc bay bông nè na ta hôn san với anh bong mi sa mình đầu coi hơi bong pin đi bật đầu coi này ski mà ba bò mà tuần cho này nhóm anh nhóm tập biết nhóm chơi đã ở thiên lập bọt chan nè bò sầm ra ba số đây vi miên chan vi miên ba chim điện su ba bong chim điện su chan vi miên sấy ruột hạng du sấy nhanh chạy phía sau lên nơi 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 mình nơi hai ba chim bia su bong IDC ở vùng sầm áp chết ni chết lo sus đây ba sus đây mà chim bán sọc lèng chim bán phô bong cái nào thay cùng bong thay cùng mong man ở Australia tuần sân nhầm nơi ở Canada mong đọc chiang giúp mấy bà nu hôn sen quạt ở bàn với anh tê bong pon cùng ni dây phía xa chơi mưa nghe quạt dương chỉ khám ai đôi khi nia có mưa người cua thật cuộn về vì chua tê hắn đang luôn vậy sợi chạy sợi sốt bài bàn sốt bài mình chẳng dương châu tự đo là vậy đại dương trong dây liên cầm xa ở đây gọi tình dây tầng ngọt nia bạn trong khơi nhờ phô đồ miên mùi đại là đôi chữ VOA nữa để cho cặp bên mà dễ nâng lên riêng lên cho là riêng lại cho là những gì ông mong riêng lại cho mong bạn bong con diệt vẫn đi xuống đây bạn riêng lại cho mong hãy có riêng lại chạm mong nhầm dây trăng bong thương chun và là rìm bạn cho biết xuống như ta riêng riêng lại cho mong và riêng lại cho hai cái lên chạm mong và dễ nâng về bố as bo account client client nó có sbo as bo rương nó có sbo à rương nội bài nó có sbo as bo nè trăm trâu nó có sbo giờ tới vol tam đa nó lòng vol ở ban đi ban pun riêng lại cho được trong thành gì giờ riêng lại cho là mong hãy bong bong nhầm chưa mong thà nè tụi con kia lấy có kinh mình luận được kia đây và kinh mình luận được kia này rong trăm và rong trăm nó sao là kháng sọc mai nó sao pi thay tiếp nhâm nó pi thay mà giúp tiếp bạn đó nó kháng trong đây bạn
អើលោកប្រធានមិនហ៊ានចូលខ្មែរទេកំប៉ិនភូតគេពេកវធីអើសំឡាញ់សុខសប្បាយហ៎ម៉ាក់ម៉ៃអើយម្ដាយម្ដាយអីដូចជាសង្សារអញហ្នឹងធ្លាប់សហាយមួយគ្នាសុខសប្បាយអត់អើយហើយថាលោកប្រធានគាត់លោកប្រធានគាត់មិនហ៊ានចូលឬក៏ហ៊ុនសែនឈួតដល់ពីចឹងពិបាកអញ្ចឹងអើឲ្យគេចូលណាតែបិទពលានយន្តហោះអស់លីងអូស្រែកបិទក្រុមហ៊ុនណាហ៊ាននាំចូលលោកសំរុស៊ីត្រូវជួបទោសអញ្ចេះអញ្ចោះអឺដល់ពេលព្រឹកមិញនេះស្រែកថាឲ្យសំរុស៊ីជិះយន្តហោះពីបារាំងទៅខ្មែរវិញហើយនិយាយមួយអុយលប់មិនអីនិយាយតាប៉ែមកមែនប្រពន្ធខ្ញុំមកតាប៉ែខ្ញុំខ្ញុំទៀះហ៊ីអាចជីកមែនណាមិនប្រើអំពើហង្សាលើស្ត្រីទេតែបើតាប៉ែអញ្ចឹងពេលសាំអញ្ចឹងមកដៃហ៊ីអាចជីកហ្មងមិនចង់ប្រើអំពើហង្សាទេបាទប៉ុន្តែបើនិយាយមកតាប៉ែម្ដងលិចម្ដងកើតអញ្ចឹងយោអានេះអូយនិយាយមកសាំហ្មងអីនិយាយវាសាំមកភ្លើអញ្ចឹងកើតអាពួកអាភ្លើវាជឿអញ្ចឹងដែរនេះភ្លើនេះជឿហ៊ុនសែនណានេះអឡាណាកំសាញីហើយបើឲ្យគេចូលមិនក្បិតច្រកហ៎អាបិតច្រកមកអស់ចិត្តដើរគម្រាមកំហែងពលរដ្ឋតាមភូមិតាមស្រុកហ៎អើគម្រាមកំហែងគេតាមស្រុកមកអស់ចិត្តតែគម្រាមកំហែងគេដល់ថៃទៀតហើយបិតច្រកទៀតអេវាមិនមើលស៊ូបន្តិចមើលវាចិត្តតែម៉េចអូមកដាក់មកដាក់សំឡេងទៀបាញ់ឲ្យស្ដាប់តិចអូវាចិត្តតែល្មេចអើថាគេកំសាតែបិទក្រុមហ៊ុនឲ្យគេដឹកមកអាណាកំសាឲ្យប្រកាសវ៉ៃចូលមកអញវ៉ៃហេតុដើរចូលទីអញអញវ៉ៃដល់គេដើរចូលបិទទ្វារហ៊ីងិនួយមកអាភ្លើនេះហើយអាណាល្ងងហ៎អាណាខ្លែប្រកតអឺហើយបងប្អូនបានស្ដាប់ទៀបាញ់និយាយហ៎បានស្ដាប់ទៀបាញ់និយាយណាគេបានស្ដាប់ទៀបាញ់និយាយហើយតែចេញអីអាហោណាំភិរុតស្អីគេនោះណាអាចាន់ពុទ្ធាអរគុណចាន់ពុធាអរគុណខ្ញុំសួរហ៊ុនសែនភ្លើឬក៏ឈួតឬក៏លបស្ទេមិនថាចង់ជាហ៊ុនសែនប្រមាណទេរងថ្ងៃនេះពេលខ្លះមើលក្រុមកំ pl ែងនៅស្រុកខ្មែរអត់សើចដោយហ៊ុនសែនឈួតទេណាមើលកំ pl ែងស្រុកខ្មែររងថ្ងៃមើលទៅតប៉ែវិញទេអត់សើចទេមើលទៅដូចវាលក្ខណៈវាសំដាយមកត្រពងសំដាយមកឆ្កងឆ្កងមិនដូចដូចមិនមិនតាទេតែបើមើលហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីហ្នឹងនិយាយមកភ្លើលក្ខណៈភ្លើភ្លើលបលបអញ្ចឹងសោតម្យ៉ាងទេតាបងប្អូនបាទមើលអាស្អីអាឯកគិរេជទូតនៅអឺទេប្រុយណែបាទផ្លេចហ៎ប្រុសបើអោអញ្ចឹងអ្នកដែលងាប់ដូចម្ដាយប្អូនដូនតាប្អូនដែលងាប់ហ៎ប្រពៅដូនតាប្អូនដែលងាប់ហ្នឹងដោយសារសំរងស៊ីទេចុះឬម៉េចហ៎ហើយខ្ញុំមិនអាចជាកំពងចាមនេះថាខ្ញុំឆ្លើយហ៊ុនសែនហ្នឹងអស់ចាប៉ុណ្ណាទៅហ៎ខ្ញុំរៀនតាមហ៊ុនសែនតើអាពាកអញ្ចឹងនឹងហើយអាទូតអីអាទូតឯកអគ្គរដ្ឋទូតចេញកែវិការចងេញចងាងប៉ភ្លីប៉ភ្លើខ្វះសុជីវធម៌ណាអាធ្លាប់ចរិតមួយគម្រាមកំហែងគេនៅស្រុកខ្មែរនេះទៅដល់នោះឲ្យធ្វើដៃចងេញចងាងណែប្រទេសគេ
Man bật tên mà ở lũ anh nơi nơi nâng ấy nè. Cái bà khá ba lũ anh. Bà bịa sật tạp đu rùm lùm rốt thà bị ba. Lúc dô lùm bịa nè ngùm chùm dô. Mình tăng chong đu rùm rốt thà bị ba nè. Chong đột rốt thà bị ba nè. Áo vì liê xanh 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 cho mong nè. Tiếng bùi lũ anh nè nè. Chong ô mặt đột tăng rùa thì nè. Tiền đồn gì ba ô con tiền đồn gì. Và tam tại chất cái đai của bộ rốt rồi ngay bởi con tầm miên ông kia hôn xa nó. Kì dôn mà đốt tầng rùa chả mưa. Tầng cơ ba lũ ai nhí nè. Ôi ta xa cầm riêng cầm hành. Bộ rốt. Tam sốc tam phùm chó. À mê không mê phùm cầm xa mây thả rùi khuôn à. Bọn này anh mình cài khuôn à. Xa mình xì gọt mình dô tố ô nằm nào ở lô tê. Tại bộ rốt cầm hăng bộ rốt đại ở lô thua bộ rốt chức chập nó. Đại tư cầm riêng cầm hành kia nó cầm phlech. Tông vừa thao tiếp bọn này ai nhó. Nói bê kì pháp đồ bán nè. Côn trai này ai có kì lê mưa mốc đây. Kì sọp kì phơm kì mình rộp ăn thế. Hãy bà chôn tiếc nhóm á chuồn căm cho đàn á. Nhóm cặp căm cho đàn nâng cháu là nhóm rạp. Bê nhóm bàn tàn ơ giọt mai với nhá. Bê đã pháp đồ á. Chán bột thiê. Tớ pháp ạ đê để chán hôn xa em thư. Ôi bà ức lư. Ôi kê chô tơ, ôi kê chô tơ, đôi bà tư kê chô bật lư. Ôi đôi nè anh. Đôi nè anh nhờ. Trong tớ xa nhờ. Kì hai nè anh là tớ xa. Tại bộ kì bật xa ôi nè anh tớ tên nhảy. Bà anh dây bì rương bỏ mát. Nhóm chỉ hôn xa anh thế, nít con đã riêng tam tạch tạch thế. Bố nhóm chia bố rốt khám ai, nhóm chết sạp phía xa khám ai. Bị ca bảo mát mơ nghe bảo hôn xa nổi. Bị ca chia bảo mát bảo hôn xa nổi. Nhưng nhóm chết bảo mát tử. Ấy cái vần vết bạc xây cho lòng đáy này. Không rộng xin chân bộ bôn con tất áp bơ mê. Giờ xây khó hay ôn. Bơ mê kia xây chân, mê kia xây chân. Mô xa an xa mê. Mên mô xa ê bảo ôn. Bà như cho sọc đây rút nó. Còn chào hôn xa nó. Lại nhìn cho sọc ở lâu. Rốt đăng hôn xa nó theo tiệm nó. Sau bây giờ con chào hôn xa nó sọc màn ca phong. Đồn tạc nhóm ọt từ tam xong xì phong. À mò ọt tớ. Xong xì bàn tớ ổ cò bôn ai mồ nà. Bàn tớ cuộc mọi đồn tạp ôn ai mồ nà. Hế. Sao mình xí ớt bàn vay khăn hát bàn chập ôn ấy đã cục thế. Ất bà khăm thế bà ôn. Kìa đây chứ tốt. Chút lắm. Mình chạy khám hát kê. Bà ôn cũng tha quật chút. Quật một cục tức. Mưa ta hôn xa nữa chút đăng rồi ta hơi. Hả? Ây tớ. Nó dựa rốt một trái thay mình tự tố xô là. Ây mấy tớ bẹp bọn nâng nó dựa rốt một trái thay tớ bánh bà ôn. Công viên tôi mẹ bố nè. Hay mấy bạn thư. Nói dụa rốt mặt trái thay trao tù school. Hôn xa anh chê nói dụa rốt mặt trái. Rư gọt tù school này nè. Hay bỏ thay kì mình tù school. Cầm khó nhóm cho cầm khó nhóm nói thay rốt mơn. Rốt mơn nè mình thay mình bị chùn mò ấm hả bố nè. Bị chùn mò khám ai hả khám ai bạc cho rõ bông đàn hả. Chán bột thịa. Có mà là biếp dương bà dương thua chê mặt trái không. Có mà là biết mình school tu này ti. Mình school vô xạ. Mình school đồng nành. Nâng chỗ bạp. Tại bạn à anh dây chú môi mà. Mình nó pray đôi phụ bọn. Đại tử tu sẽ nhạc bắt bi. Chôn piêl bạc sẵn cung. Đôi phụ bọn. Ất school ta áo vây ta tu này ti bọc luôn anh ti. Ở phụ mà đại bọc bọn. Ở phụ riêng. Ở phụ thôi chứ mình trai riêng chứ ca. Đàm bay ấy. Đàm bay ca bia bộ ruột. Đàm bay. Cà phía tức đây, mình men bọc phí bọc phơ đôi bụi bọc ôn từ cà phía bọc côn chân tê bọc ôn. Bọc ôn xì bạc khai riêng, xì bạc khai ruột để kì bọng bôn ai. Bọng ở trong dây ạ đèl tê. Hãy bọc ôn mưa, bạc bạc chia chút nha. Nhóm xong dây anh đạch. Chôm bùa, tuôn bọc ôn châu mưa cho ràng. Chôm bùa miên bọc côn khá là. Đại rốt, rốt mô bị sốc khám ai nè. Nè khá là vô bạc xung cổ chết đám bấy thơ dàng ná áo chỗ các bà ruột nơi bà nơi bà tế nè, bà tế tí bấy nè. Nè.
នៅប្រទេសទី3នេះប៉ុន្តែបន្ទាប់ពីយកឈ្មោះបកសង្គ្រោះជាតិបកសង្គ្រោះជាតិជួយឲ្យរស់នៅបានប្រទេសនេះក្រោមដោយថាប្រទេសទី3នេះឬក៏ប្រទេសដែលជាគេលទ្ធិប្រជាធិបតេយ្យសេរីហើយហ្នឹងពេលដែលគាត់មកនៅដំបូងគាត់យកមុខបកសង្គ្រោះជាតិធ្វើជាខែលដើម្បីជាការរស់នៅដើម្បីឲ្យរស់នៅឲ្យស្របច្បាប់តែនៅពេលដែលពីគាត់រស់នៅបានស្របច្បាប់គាត់ពេលដែលគាត់រត់មកគាត់អូដាក់ណាហ៊ុនសែនថោកទាបហ៊ុនសែនសម្លាប់មនុស្សហ៊ុនសែនបំផ្លាញលទ្ធិប្រជាធិបតេយ្យជំរាបសួរបងសេងសុផលនៅអូស្ត្រាលីបាទណាហ៊ុនសែនចេះមួយចោះមួយអាក្រក់រហូតដល់តបានសិទ្ធិរស់នៅបានស្របច្បាប់ត្រកត្រកធ្វើឆ្កែហ៊ុនសែនឲ្យលុយតែទួយធ្វើឆ្កែហ៊ុនសែនដល់ពេលហៅពួកអស់នឹងមកជួយជាតិជួយសង្គមបើថាវាមកបើថាហៅដបស្រាពួកវាមកលឿនដូចឆ្កែក្លិនធំក្លិនអាចចឹងពួកអាដេរិឆានថោកទាបអស់ទាំងនឹងបាទខ្ញុំនិយាយនេះខ្ញុំមកដល់សុកនឹងហើយខ្ញុំអត់ខ្លាចទេបាទចង់និយាយចឹងហ៎អត់ខ្លាចទេបាទអ្នកឯងស្អប់ស្រឡាញ់ក៏អត់ខ្វល់ដែរបាទអឺដូចខ្ញុំនិយាយដាល់ដាល់ចឹងប្រុសបើទៅមិនទៅបងអូនដេកលក់ឲ្យទៅស្រួលទៅបងអូនសាមីស៊ីអត់ទៅគោះទៀះបងអូនទេអត់ដូចហ៊ុនសែននេះបងអូនអត់ទៅគោះទៀះពលរដ្ឋទេគាត់ទៅនេះទៅដើម្បីធ្វើជួយឲ្យពលរដ្ឋមានការងារធ្វើមានមុខរបរត្រឹមត្រូវទៅប៉ុណ្ណឹងឯងបងអូនអូនណៃខ្វល់ឯងឲ្យប្រាប់សាច់ញាតិបងអូនដែលនៅថៃឲ្យឈប់ធ្វើកិច្ចថៃទៅពេលដែលលោកសាមីស៊ីវិលត្រឡប់ចូលប្រទេសដើម្បីសង្គ្រោះប្រទេសជាតិយើងនោះណាដឹងអឺខ្ញុំរកវីដេអូអឺលោកទៀបបាញ់អត់ឃើញបាទខ្ញុំស្ដាប់អឺខ្ញុំស្ដាប់ញ៉ាំលោកញៀមាញ់ខ្ញុំញ៉ាំញៀមាញ់ខ្ញុំអត់ញុលទេបងប្អូនញ៉ាំញ៉ាំញៀមាញ់ញុលញុញ៉ាំញ៉ាំញងមកអីខ្ញុំញ៉ាំញៀមាញ់ញៀអត់ញុលទេខ្ញុំស្ដាប់ញៀមាញ់អត់ញុលអីខ្ញុំស្ដាប់ទៀបបាញ់អត់យល់បងប្អូនណាដែលស្ដាប់ទៀបបាញ់យល់សូមមេត្តាចាំផ្លាត់ខ្ញុំរកវីដេអូគាត់សិនខ្ញុំវាស្ដាប់មិនយល់អញ្ចឹងទៅខ្ញុំចង់ឲ្យបងប្អូនជួយស្ដាប់ខ្ញុំហ៎អត់ដឹងគាត់និយាយថាម៉េចជាមើអូមិនឃើញហ្នឹងឯងឃើញទេតើណាមកទុនសែនមកខ្មែរអត់ទេសុំច្បាប់គេបានខ្ញុំទៅហើយបងបាទសុំច្បាប់គេទៅខ្ញុំទៅសុំច្បាប់គេបានខ្ញុំទៅខ្ញុំអត់នៅទេអូនេះសួនតើណានេះដឹងថាមិនគោះហើយនិយាយបោកគេហ្នឹងយីនិយាយសេបងណាសេអសត្រូវបងអានអត់ចេះអានអត់ចាំហ្មងបាទខ្ញុំជាស្រ័យបើអានអត់ទៅសេឲ្យកុំលៀលណាក់ញញញាបមាញ់ហាញាបមាញ់ញាយអត់ច្បាស់ហាហើយបើឲ្យគេចូលស្រុកចង់ចាប់គេចង់ចាប់គេហើយមិនក៏មិនមិនកូនហេកូនឯងចង់ម៉េចចង់តវ៉ាអាចោលមុខចោលមុខអាដេឆានឹងមួយចោលមុខឲ្យចំចោលមុខចោលមុខវាត្រូវចោលមុខវាថាអាដេឆានឯងនឹងហើយធ្វើឲ្យអញបើកតាយាយចោលមុខវាចោលមុខមួយគាត់ចោលមុខមួយមើលចេញស្ដាប់យល់មើលស្ដាប់យល់ទៀតបាញ់និយាយថាម៉េចសងស៊ីរញនេះគនត្រូឲ្យចូលគុកមុនសំសុបិនអាម៉ាក់សំសុបិនមិនអីអាកូនបន្ទាប់ពីលួចចាក់លួចឡាននៅអាមេរិកសម្លាប់មនុស្សនៅអាមេរិកជាប់គុកគេបញ្ជូនក្បាលកូនទៅស្រុកខ្មែរខ្លាចគេដាក់ណាខ្លាចគេដាក់គុកក៏រត់ទៅជ្រកក្រោមផ្លោកហ៊ុនសែនណាសំសុបិនអាភ្លើក្បាលកាចាស់ណាឥឡូវបើកជ្រកបានសំសុបិនចូលវើយម៉ាក់ម៉ាក់ឡាយពីនេះម៉ាក់អញទៀងចូលណាគាត់ទៅសួរពីបីម៉ាត់ទេសួរថាបើហ៊ុនសែនមានការអភិវឌ្ឍមិនក៏រត់ទៅធឹកទៅណាស្រុកគេអាបានណាម៉ាវាយសតអីអូវស៊ីហ៎
vừa khuôn ai hai cầm hai cái từ sập à nên nè nên sập cái con ta hai người đa từ tia ta ớt ớt nè đại từ tia sao ta sập nhở qua từ tia không ai sập đấy chứ hả hay hơn sen và cát à cam vị thí bọc ấy cái cam vị thí sim bọc buồn với chả ca hạt ấy có mình ao thì hiền từ sim bọc đây mấy có ao thì hiền từ cho tam prom đan chăm sầm lấp po ruột khuôn anh được vinh nhá cho mình đi thảo hôn sai nó ăn kết ông pi thể hiện tăng ăn nó ngay chỗ tục thể hiện chỉ chia em ấy này tục mình tray để chia chỉ chia em bấm ra bạ phụ bọc luôn rồi chẳng nè hay bảo hôn sai là han mình bạc cho đó bạn bận thế nào vậy nhá nhóm khơi nhờ Akiva ăn năm ấy cái chú mũi này ở tàu pay salon slow khai kê à lại bỏ trong chắp xong mình đang xí mấy cô mình bao cho ở kê chô hay bỏ trong chắp nhẹ quam trô hay mấy mình bao cho ở kê tư hay bao bật tê lật thị bật chia thập bật tay đăng đặc phô ruột xa lanh khôn anh khăng hay cho chăm mạch tại ham khuất tư cùng riêng cùng hai anh phô ruột thôi ai luôn ยังสาละบองตื้อคลายอูดกระไดกระไดถักครูนไอ้ปูรวดสลายคลังไอ้ไอ้ก็ไม่กระเทือกเรียกกระเพลจังฮะบันรุตนาแบบบันเคยโจทย์ที่โซ่ไว้ลือถ้าไอ้ถักคนเวียทรวบลุยลานทรวบสำลับเกินในอเมริการถปีอเมริกามันรถไอ้ฮัมเร็จไปประจุนช่วยประจุนใจนึงอ่ะผมไอ้ร่มดังแต่จบกกประมาณนี้ดิฮะอีเปี้ยถักบอดเชียดเนี่ยนาบอดเชียดเอาปากกัดโอนฮะจันปุถีอะไรอะไรหมอลายปีนี้ประหารมุกเป็ดหมอไอ้ก็จ้องสู้เท่าอาณาคลาห้าอาณาอันนี้ประกอบให้เคยอักเข้าประมาณไงชอบบ่นวิศวะได้จังนี่จอยอักเข้าเนี่ยในจอยอักเข้าในบ่งเนี่ยเข้าเนี่ยเนี่ยน่าด่าเบาปูรวดอะไรบ่นยังปีเบาเมียนาเกสหาเบาเชียงฮุนไซน์ดิด่าใจลอยเกปีบอร์เต้ด่าส้มลอยเกปีบอร์เต้ย่อชั่วโมงปูรวดตักด่าดอลเปียแต่ก็สร้างพลัดได้ชั่วโมงครูนไอ้ปะครูนไอ้อันนั้นเบาปวดจำนวนหนึ่งอันนั้นเนี่ยเบาปวดอันนั้นเนี่ยทัวตุ่งเวอร์ตัวจรัสมวยหนึ่งมันหุ่นไส้แต่ก็สร้างสลาดินพลัดทั้งนั้นได้ชั่วโมงครูนไอ้ได้ปะปูครูนไอ้อันนั้นเนี่ยเบาปวดลอยหนึ่งลอยอันนั้นกี่ตีมวยตีปีอะไรนี่ช่วงคืนประมาณไงมนตอนน้าโปรเมียนนึงบ่มบานโปรเมียนนึงเมื่อมาจนบองสังหามกหมายอ่อนอ๋อบองสังหาอันนั้นตัวสู้กูดยอมมาดังได้ยอมกดนักเรย์นะครับยอมบานคอสู้กูดได้มาเยอะนั่งปุยยอมมาสักบานได้เลยโปรไอ้ดังโมปินาให้โชว์โปรไอ้โรนัลสังคมมันดังลับสติงเกินจังฮะไม่ใช่แต่มันเนอะโรนัลขนมสังคมไอ้ดังปีสังคมบ้ามันโอโรมันดังปีสังคมแม่รองเปรย์ฮะจำจับกบาลหายที่เฮียนเกสลันฮุนเซนเฮาจงแตงกับว่าไรเมียมองจึงนั่นจึงจังจับเกย์ปั่นแต่บัดพลอยเกย์พลอยเกย์ชูดสอดกวนมันชูดสอดได้ชูดตัวมองนะบ่งยงเคนเนตคำรกลอยจำปุ่นก่อนแต่ปอนเต๋อเรื่องลอยช่องช่องรอยจำปุ่นก่อนช่องไม่ปรับช่องที่ปฏิเจ็ดช่องช่องควายควาได้นะไอ้ไม่ครูนไอ้เจ็ดเวอร์บ่มพลายเจ็ดบ้านเรื่องเกย์นี่เย็นปีตรงเวอร์เท่าเตี้ยครูนไอ้บ้านฮะเนี่ยได้ห้ามเกย์ครูนไอ้ครูนไอ้นั่งเมียนเซ็ตไอ้มาห้ามขย่มครูนไอ้นั่งเมียนเซ็ตไอ้มาห้ามขย่ม
ខ្ញុំប្រាប់ខ្ញុំមកនៅប្រទេសនេះហើយអ្នកឯងអត់មានមកសិទ្ធមកប៉ះសក់ក្បាលខ្ញុំមកតសៃទេមែនសេរីអដេរឆានអ៊ូតតែខ្លួនឯងប្រទេសជាតិមានសេរីភាពប្រទេសជាតិរីកចម្រើនដល់ពេលពលរដ្ឋនិយាយមិនបានអើគាត់ថោកទៀតណាស់នេះឃើញហើយបាទសំឡាំងស៊ីអូមានຕ້ອງដាក់មើលចំនួនណាដែលដាក់នំដោយសំឡាំងស៊ីសំឡាំងស៊ីសំឡាំងស៊ីថាគេនឹងមកចូលមកផ្ដួលរំលំរដ្ឋាភិបាលផ្ដួលរំលំណាផ្ដួលរំលំផ្ដួលរំលំមើលបងប្អូនមើលមន្ត្រីខ្មែរលោកទាបាញ់ផ្កាយ4និយាយខ្មែរមិនច្បាស់ផងឬមួយគាត់វាសម្រាប់ខ្មែរពេកទៅបាននិយាយខ្មែរអត់ច្បាស់បាទអរគុណរំដល់តែរបបជានិយមនេះដែលយើងចាត់ទុកថាជាការប៉ុនប៉ងគឺរដ្ឋបហាបាទដូច្នេះគឺកិច្ចការខ្លះក៏វាក៏មានបញ្ហាខ្លះក៏មានការខ្ញុំស្ដាប់ទៀតបាញ់និយាយតាំងត្រង់មែនតាតាំងត្រង់មានតែប្រកបប្រកាសនេះគឺផងដែរហើយដឹងម៉េះកងកម្លាំងឆ្លាញ់នឹងស្ដាប់មេដឹកនាំរងចាំតែមួយជាខ្ញុំនិយាយនេះខ្ញុំចង់ប្រាប់ទៅលោកអេសូខួនខឿនស្អីនេះបាទអានសំផ្ដាំទៅវិញថាអញ្ចេះកងទ័ពមិនមែនបារាតម៉ែហ៊ុនសែនទេកងទ័ពមិនមែនបង្កើតមកសម្រាប់បំរើតែពូជហ៊ុនសែនទេកងទ័ពបង្កើតមកសម្រាប់ណាការពៀជាតិការពៀទឹកដីឲ្យស្គាល់អំពីទូនីតិផងអាចខ្លួនឯងផងអាភ្លឺណាអាគុកមុខហែខ្មោចសំរងស៊ីអត់ទេបើសំរងស៊ីស្លាប់ចាំបាច់ហ៊ុនសែនទៅបាត់ផ្លូវទៅបាត់ពលានយន្តហោះទៅអីឬមួយពូជលោកឯងកំពុងតែរស់នៅក្នុងសាកសពដែរចុះហ៎អាសុខុនកូនអូនេះសบายមែនតើបាទបានបកប្រជាជនចូលច្រើនឥឡូវនេះបកប្រជាជនគេបង្កើត account คล้ายคล้ายហ៎មនុស្សតាម្នាក់ឯងកាន់ account 10-20ហើយគេដាក់ account មើលតាមើល account ទៅសិតតែទឹកបង្កើតទាំងអស់ហើយគេព្យាយាមបង្កើត account คล้ายคล้ายច្រើនដើម្បីចូលជាចូលបរោះពោមានត្រពងណាបាទនេះបាទដាក់អើវាមានកងតបមួយចំណែកអើបាទមេតបសុកខ្មែរវាមានមួយចំណែកអើបើកងតបគេមានកម្មវិធីហៅថាចល័តកម្លាំងរួចជាកម្លាំងបរិបូរណ៍គេមានវិធីកម្លាំងបរិលកអើកម្លាំងពលលកអើថ្ងៃហ្នឹងកម្លាំងពលលកអើពូពូថាសុខសប្បាយពូកំឡុងពលកកំឡុងពលកណាបងប្អូនណាខ្ញុំគួរតែចង់បញ្ជាក់បងប្អូនជាទីគោរពថាអញ្ចេះហ៊ុនសែនណាគាត់ព្យាយាមបិទឲ្យសំរឿងស៊ីចូលប៉ុន្តែបើសំរឿងស៊ីចូលគាត់ភ័យណាស់គាត់ភ័យទី1ខ្លាចកងទ័ពទាំងអស់ហ្នឹងការពារសំរៀងស៊ីការពេតកងទ័ពទាំងអស់ហ្នឹងក្នុងចំណោម200នាក់មានតែ2នាក់ទេដែលឆ្លាញ់ហ៊ុនសែនហ្នឹងមានតែ2នាក់ទេអាឆ្លាញ់ហ្នឹងឆ្លាញ់របៀបមួយគ្រាន់តែចង់បោកហ៊ុនសែនដើម្បីយកផលប្រយោជន៍ទេបោកយកផលប្រយោជន៍ល្មិចដើម្បីតែយកសាក់កាលណាខ្លួនឯងមានសាក់មានតំណែងមានទូនីតិអាចរកលុយបានសុខស្ដីបងទីដូចនេះអាចរលួយបានអាចពុករលួយអញ្ចឹងទៅអាចคลายជាអ្នកមានអញ្ចឹងដើម្បីអឺផលប្រយោជន៍ខ្លួនឯងគឺគ្រាន់តែអែបអបហ៊ុនសែនទេពេលខ្លះពួកអាអែបអបនឹងវាធុញក្នុងការអែបអបទៀតកងទ័ពទាំងអស់នោះយងខេណេតចង់ល្បីមែនបងអូល្បី6ឆ្នាំហើយបងល្បី6ឆ្នាំហើយអត់មានចង់តិចទៀតល្បីឡើង6ឆ្នាំចង់ដែរនោះណាទេបើបានប៉ោះបៃយួនប៉ោះអត់ទទួលសុកខ្មែរយកផ្សាយទៀតកាន់ល្អហើយ
bà đây đôi giờ bỏ tụt sốc máy của vô tập sai và không biết bị dao đấy không nhà cái mưa thế thế bỏ tụt tua lại luôn ocon chun po sâm nang là ocon hả hả ocon mình miền trăng nà bong cho bong đang tại ớt thả ớt sơn lan mo cho mấy bong ớt ớt dồi comment lên bà ocon nè con tua bà cho mình thả hôn sàn con ao con tua từ cà pi à ôi này mừng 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 cái tông nông miền miền cái đa sập bớt á rồi bong tịt con tua từng ao nâng á nhom chưa chưa thả phụ quật mình hiện bánh xong một city ba hôn sàn bánh chia bánh xong được si tao mặc crop nụ hôn sàn đừng thưa không ăn lung vì nhẹ ăn trái can ta lươn xong số bán à ông vô cái tay cái gì xong số bán cứ mò lối ban yên vô tới lên là ban chanh ô gì đừng là ban chanh xong số bán đại là bay chụp bẹ kê vốn co nơi làm rách là hốt đo con thơ chia khét tạc có si chân vô thơ khét tạc có đam bay vô lôi cho một bốc đo phê làm rách xếp đăng rốt tạc khmai đo phê làm rách tam chắp đo khmai bay chia rốt tạc trô bông hôn sàn đam bay con ruột sọc chất thơ chè ô nàm tăng tạc xong sụp bần xong sụp bần nam đang là tập cô xong số bàn hay mấy con bị chun con trai ở mau pi àm rồi mau con trai đại sao là xong số bàn ai mà nơi nó tận nơi chân yun đại chim ha mất ở tận nơi ấy àm rồi đại room cũng đất chung môi cơm sạch trong cái đồ lông rồi thay bao khăm ai và sân xong số bàn đặt bịa sầm na sna xong sna xong con trai hôn san ao chân pi àm rồi mau ở căn đó hay đôi thay nước trong trong vậy ở này nè miên miên ở sai bạ phụ khang si bị phí nè cái không chu lôi ở rộp mơ nô la đồng bay lang từ la ca sọc mai nó ngay ở sọc Canada nè đồng bay trong rồi nơi Canada đúng không à Hong Singer và đạp xong rồi ban lên đi chồng địa bàn cái lén môi tới cái lén môi hay bông bơn mưa mê tuộc sọc mai như vậy thì môi cái lén môi tới cái lén môi lầm non thả vợ lên ná để cua thả hấp tô còn bây chỉ ca ăn đồ vót xây muối còn tháo bán cứ còn mình ca ăn đồ vót xây còn tháo bán cái miền cam vị thì thầu vực buồn vốc kia chia một to cũng hay mà khai ni ngày buồn mong mong man mong man mong man mới ở chỗ man cái xây mấy man à bố thì mồi chạp tôi tại ta, ta bả mồi chạp thả bả ra, nhầm thượt đôi nhầm thượt đôi tiệp bàn như này, ai ôn miền rừng là chấm đẹp bông pro, con tràn đại miền rừng nét chạm dương dây kia ta mà mi sinh chớ, vận tải ở quê đại là dương phơi ngay bùn bùn với chia đại bông ôn tàu phơi cứ dương tật tiệt dương con tuộc ở miền sét bánh tê con tuộc cà phê po ruột cà phê tật đây hãy bỏ con tuộc na cà bánh po ruột sét tập po ở yun ta sét tập po ở phơ ta vi ở school tu ni ti vi ở school sạch chiêm khu này nè hãy qua dương tật tiệt bông po nào bông po chân dương sơn nông po dương châu rùm tụng ngọc nia đam bay plap đô tuộc bay miền à đây là China vì mình châu ru mà đây là China đại vì mình kết cu à đôi sấy cái hai sấy và nên nâng xong từng crop cả hà buồn mò đó ayu chấm rồi chị mong mong bánh trong em chấm rồi chị ơi chữ á chữ bọc chị bọc chị anh bảo vậy á cầm riêng ban đại nó có bài tí cầm riêng mà bố ruột kì ọt miền ấy to đại tí bố đại nâng đại tây chăm cao bố muôn với chị ca ná bê hôn xanh ọt đầm nạ ọm nạ chập ôn
ចាំទៅបានហើយគេចាប់របៀបណាមើលព្រោះគេសុខគេសួលគេមានអ្វីអ្វីគ្រប់បែបចាំទៅអស់គេមកចាប់មិនក៏វាងាយមែនហ៎អមងងៀងៀមដល់មើងងៀងៀកអាងៀងៀមហេចុះបាមេចូលមិនរួចធ្វើមិនបន្តយ៉ាងចាំសູ້គាត់ណាហ៊ុនសែនមានអីខ្លាំងហាមិនបន្តាចូលមិនរួចខ្លាចហ៊ុនសែនឲ្យគេទៅឲ្យមិនចូលមិនរួចអាធឿនធីសູ້ហ៊ុនសែនមើលខ្លាចឲ្យគេចូលហេមិនបន្តាចូលមិនរួចម៉េចដាក់គ្រប់បែកតាមផ្លូវឬដាក់បេហាអ่าគេក៏មានការព្យាបាលតប្រហែលគេគិតគេគិតគេដល់ប្រហែលហើយគេគេគេក៏ងាក់គេបះហើយបះហើយគេគេបះហើយគេគឺគេហើយអឺគិតតែអាណិតហ៊ុនសែនមិនតាខ្ញុំនៅព្រួយបារម្ភអាណិតហ៊ុនសែនណាចាញ់បោកអាចាញ់បោកនេះនេះអីចាញ់បោកតាពួកមន្ត្រីលេមលើមអែបអមហ្នឹងបាទចាញ់បោកតាពួកហ្នឹងហ៊ុនសែនបើសិនជាហ៊ុនសែនស្ដាប់សមរងស៊ីស្ដាប់ពលរដ្ឋហ៊ុនសែនអាចរស់បានសេចក្តីសុខហ៊ុនសែនអាចរស់យ៉ាងមានតម្លៃហ្មងនឹងឌីបាទសុខសប្បាយបងអរគុណហ្មងហ៊ុនសែនអាចរស់មានតម្លៃបើហ៊ុនសែនសហការជាមួយសមរងស៊ីសហការជាមួយពលរដ្ឋហ៊ុនសែនមិនបាញ់ពលរដ្ឋហ៊ុនសែនព្រមចុះចាញ់អឺចាញ់ពីតំណែងដោយអហិង្សាចុះចាញ់ពីតំណែងអឺដោយសន្តិវិធីហ៊ុនសែនអាចរស់បានសុខប៉ុន្តែសែននៅតែរឹងចិត្តគំថាឡើយហ៊ុនសែនដែលរស់មិនបានសុខសំបីតែពូចទៅកូលវងខ្លួនឯងនឹងក៏រស់បានសុខដែរហើយទួលនីតិបងប្អូនប្រជាពលរដ្ឋខ្មែរចាប់ពីថ្ងៃនេះទៅគឺបងប្អូនត្រូវទៅអមដំណើរលោកប្រធានសំងស៊ីទី1ទី2បងប្អូនត្រូវកត់ឈ្មោះមេភូមិមេឃុំមន្ត្រីប៉ូលីសណាដែលឧស្សាហ៍គម្រាមកំហែងបងប្អូនកត់ថ្ងៃខែម៉ោងបើសិនជាអាចថតជាវីដេអូទុកបានបងប្អូនថតជាវីដេអូទុកនៅពេលដែលយើងមានច្បាប់ត្រឹមត្រូវណានៅពេលដែលយើងមានច្បាប់គ្រប់គ្រាន់ដែលមានយុត្តិធម៌ចំពោះពួកយើងគឺយើងប្តឹងពួកមន្ត្រីទាំងអស់នោះឲ្យបានមូសហូចាប់ខ្លួនហើយឡាងអឺឡាងហេងវុទ្ធីខាងស្អែកប្រធាននិយាយថាចូលខ្មែរហើយតែគិតទេតែចាំតែខាងស្អែកទៅអីចូលបើបាត់ផ្លូវទីអីខ្លាចឲ្យគេចូលហើយចាំបាច់បាត់ផ្លូវអាលោកម្ចាស់ជួយអាប្អូនរៀនបានត្រឹមថ្នាក់ទី1ហ៊ុនសែនរៀនមិនចប់អនុវិទ្យាល័យហងធ្វើនាយករដ្ឋមន្ត្រីបានហើយហ៊ុនសែនមិនដែលទាំងបួសផងនេះនៅវត្តស៊ីបាយវត្តវៃក្បាលលោកសង្ឃឯងគិតអើយបើថារឿងរៀនសួរប្រពុតមើលរៀនថ្នាក់ទីប្រមាណអាយុនខេណេតដឹងដែរប្រពុតរៀនថ្នាក់ទីប្រមាណសញ្ញាបត្រប្រពុតអ្នកណាឲ្យណាហើយបើនិយាយពីរឿងថ្នាក់រៀនវាគ្រាន់តែជាលេខទេមនុស្សខ្លះរៀនបានច្រើនប៉ុន្តែថោកទាបច្រើនតែថ្នាក់ទេប៉ុន្តែថោកទាបជាងមនុស្សឈ្កួតដើរតាមផ្លូវទៀតដូចហ៊ុនសែនអញ្ចឹងណាមើលហ៊ុនសែនធ្វើធំតើឋានៈហ្នឹងប៉ាភ្លីប៉ាភ្លើបំផ្លាញទៅពលរដ្ឋខ្លួនឯងបំផ្លាញតែប្រទេសជាតិខ្លួនឯងហើយបែរទៅចោតសំរៀងស៊ីទៅវិញយួនចោពេញស្រុកណាសំបីតាប្អូនឯងកូនប្អូនឯងរងឯងនោះលោកប្អូនខ្ញុំលើកគេថាហ៊ុនសែនរៀនបានត្រឹមថ្នាក់ទី5នោះបងឯងលាបពោះហើយវណ្ណៈបងវណ្ណៈថ្នាក់ទី4គាត់ចេញពីថ្នាក់ទី4រត់ទៅនៅវត្តចេញពីវត្តរត់ចូលព្រៃចេញពីព្រៃរត់ទៅយួនចេញពីយួនរត់មកសុកខ្មែរសម្រាប់ខ្មែរនោះហ៎
ឯងប្រាប់ហើយថាសេះហោះមែនហ៊ូចង់យកសញ្ញាបត្រអាពូនឯងមើលទៀតអញកាតនិស្សិតក៏នៅទៀតកាតនិស្សិតនៅមានថាទៅស្រាវជ្រាវឈ្មោះបងខេត្តបាត់ដំបងសកលវិទ្យាល័យបាត់ដំបងបងស្រាវជ្រាវរកឈ្មោះបងមានហើយនិស្សិតចំនួនឆ្នាំ2010 2011តើឃើញហើយបងបងអត់ដែរប្រើឈ្មោះខ្លែងខ្លាយដោយបងទេណាហើយអត់បដូរឈ្មោះច្រើនដោយហ៊ុនសែនដែរអាបំពល់សង្គមអត់ប្រយោជន៍អាអ៊ីស្រីបើអត់ប្រយោជន៍ចូលមើលតែឯងចឹងបានតែអ៊ីឯងនឹងអន់ជាងសម្រាមទៀតចុះចង់ស្អីតាំងអាចមានបញ្ហាអីក៏ឡងយ៉ាងណាបានជាមានមួយចំនួនគឺហាក់ដូចជាជ្រូនជ្រើមអញ្ចឹងដែរសោះអត់ទេអត់មានបញ្ហាអីទេខ្ញុំជឿថាអត់មានបញ្ហាអីទេចំពោះកម្លាំងដែលតោនោះមកនេះអីហ្នឹងមួយចំនួនគឺវាធម្មតាទេហ្នឹងគឺពេលខ្លះគឺហាក់ដូចជាវាមានយើងស្ដាប់ទៀតបាញ់និយាយពីលេចទៅកើតពីកើតទៅលេចវានិយាយដូចពីឆ្វេងទៅស្ដាំនិយាយដូចអត់ច្បាស់នេះបាទនិយាយអត់ច្បាស់ហើយនិយាយដូចថាវិជ្ជករខ្មែរនិយាយអត់អត់នេះមកនិយាយហូមេហែងគេចាប់បាននៅម៉ាឡេហើយឯខំម៉េះណាចាប់បានមែនណាអីចាប់បានមិនក៏មិនបញ្ជូនទៅខ្មែរអីចាប់បានមិនក៏អត់ចេញព័ត៌មានចុះលើតាហ៊ុនសែនថាទៅចាប់ផ្ទាល់ហើយមិនអត់ឃើញហ៊ុនសែនទៅបងហេបាទជួយសួរបងសំគុណតារាអ្នកទៅចូលមើលធ្វើអីអោឲ្យគាត់ចូលចុះបងឲ្យគាត់ចូលចុះបើបានគាត់ចូលមើលកាន់តែច្រើនមករយៈនេះពួកគាត់បង្ខំបង្កើត account ច្រើនណាស់ដើម្បីបង្កើតព័ត៌មានคล้ายๆអញ្ចឹងឲ្យគាត់ចូលមកចុះបាទមេឆ្លាតដែរមិនមានមិនសមមានអ្នកគ្រប់គ្រងនិយាយមិនដឹងអីអញ្ចឹងសោះអ៊ូហូអញ្ចឹងលោកឯងទទួលស្គាល់តាសមរឿងស៊ីឆ្លាតហ៊ុនសែនល្ងងខ្ញុំអ្នកគ្រប់គ្រងមានពលរដ្ឋធម្មតាអ្នកគ្រប់គ្រងមានច្រើនចម្រោះសំបីតែអ្នកឯងអ្នកគ្រប់គ្រងបពវិជ្ជាជនក៏ដាស់ក៏មានមនុស្សដែលឆានដែរក៏មានមនុស្សថោកទាបដែរអញ្ចឹងអ្នកឯងជឿជាក់ថាសមរឿងស៊ីជាមនុស្សឆ្លាតចំណែកហ៊ុនសែនជាមនុស្សថោកទាបជាមនុស្សល្ងងខ្លៅអញ្ចឹងបានប្រទេសជាតិល្ងងប្រទេសជាតិលលាយប្រទេសជាតិខ្ទេចខ្ទីជាពាក់លុយគេគ្រប់កន្លែងហ្នឹងដល់សារមានមេដឹកនាំល្ងងដោយហ៊ុនសែនអរគុណដែលបានទៅសារសំរងស៊ីឆ្លាតហ៊ុនសែនទើបល្ងងអរគុណយីសំបីតាបងឯងក៏ដឹងដែរអរគុណបងបងឯងងាយផ្ដៅបើប្រពុតថាមនុស្សលាភញាក់កណើតអញ្ចឹងបងឯងភញាក់កណើតបងឯងគួរតែឈប់គ្រប់គ្រងហ៊ុនសែនទៅឈប់ចប់បាទចប់ទៅខ្ញុំសង្ឃឹមថាពូមីងនៅកាណាដានឹងបានមើលហើយខ្ញុំសូមថ្លែងអំណរអរគុណទៅដល់មីងកុំហ៊ុនខួនបាទមីងកុំហ៊ុនខួន30ដុល្លារបងឡាងពូឡាងពូឡាងពូលៀងពូលៀងបាទបងលៀង100ដុល្លារពីងពូកំគីមលេងគីមលេង20ដុល្លារលីនដាដួងបាទមីងលីនដាដួង20ដុល្លារតេងសុកៀង30ដុល្លារលុយតែទេខ្ញុំអានអត់ច្បាស់ទេអសហ្នឹងភូរិន20ដុល្លារសំភោះសម្បត្តិមីងយ៉ាវមីងយ៉ាវគាត់ជួយទៅដល់40ដុល្លារហើយបូតយ100ហើយនឹងតាមរយៈបងបងវ៉ាន់390ដុល្លារហើយមីងយ៉ាវគាត់ផ្ញើទៅខាងបងសុខុមក្រុមបងសុខុមអីហ្នឹង135ដុល្លារអញ្ចឹងសរុបទាំងអស់ទាំងសពរស់ជនដែលមិនបានចេញឈ្មោះចំនួន1075ដុល្លារ1075ដុល្លារសម្រាប់រយៈខ្ញុំសម្រាប់ជូនទៅដល់ក្រុមការងារនៅប្រទេសថៃក្នុងការប្រមូលថវិកាសម្រាប់
ជូនទៅដល់ក្រុមការងារប្រមាណ6អ្នកគ្រប់គ្រងនិងវិលត្រឡប់ចូលទៅស្រុកខ្មែរវិញដើម្បីសង្គ្រោះប្រទេសជាតិសង្គ្រោះពលរដ្ឋអមមានស្គរិសុងចង់សូមជូនពរអ្នកទាំងអស់គ្នាហើយអ្នកណាដែលខ្ញុំអានឈ្មោះមិនបានក្បោះក្បាយក៏សូមខន្តីអភ័យទោសហើយថាវិការនោះខ្ញុំបានផ្ញើឲ្យក្រុមការងារតាមរយៈបងភិរមរួចអស់ហើយចឹងសូមបងប្អូនដែលជាក្រុមសប្បុរសជននៅកាណាដាខេត្តអនធេរីយ៉ូទីក្រុងម៉ុងត្រីអាល់នេះអោះច្រឡំទីក្រុងម៉ុងត្រីអាល់ទីក្រុងតូរ៉ន្តូសូមអធិស្ឋានទីក្រុងតូរ៉ន្តូសូមមេត្តាដឹងលើទាំងអស់គ្នាសូមអរគុណជូនពរអ្នកទាំងអស់គ្នាជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនមីងបាទមីងយ៉ាវចូលមើលបាទមីងខ្ញុំផ្ញើទៅឲ្យគាត់រួចហើយហើយមីងយ៉ាវផ្ញើមកឲ្យក្រុមការងារនោះ40ដុល្លារនិងក្រុមបងស្រីសុខុមនឹង135ដុល្លារផ្សេងបាទអរគុណមីងហើយក៏មីងបាទលុយលឿតអូពូលឿតបាទលុយលឿតពូលឿតបាទពូលឿតណាខ្ញុំនឹកឃើញហើយពូលឿត20ដុល្លារបាទអរគុណមីងសូមមីងយកវីដេអូហ្នឹងឲ្យពួកគាត់ស្ដាប់លើទាំងអស់គ្នាហើយថាវិការខ្ញុំក៏បានបញ្ជូនទៅរួចអស់ហើយដែរថ្ងៃមិញសូមគោរពជូនពរឲ្យពូមីងទាំងអស់ជួបនឹងសេចក្តីសុខសេចក្តីចម្រើនហើយបន្តពីប្រទេសជាតិបានផ្លាស់ប្ដូរបានFather our Chanda Loy បាទខ្ញុំនឹងក៏នឹងវិលត្រឡប់ទៅស្រុកខ្មែរវិញដែរដោយសារតែពេលដែលខ្ញុំផត់កំណត់អាណត្តិដែលខ្ញុំត្រូវអាចនឹងធ្វើប៉ាសពតបានព្រោះរយៈពេលនេះខ្ញុំមិនអាចធ្វើប៉ាសពតបានហើយខ្ញុំក៏ចូលរួមសោកស្ដាយដែរដែលខ្ញុំអត់បានចូលទៅជាមួយបងប្អូនតាពិតមិនមែនកំសាកទេបងប្អូនខ្ញុំក៏ចង់ទល់មុខចលមុខជេរហ៊ុនសែនទល់មុខដែរបងប្អូនខ្ញុំនិយាយត្រង់បើនិយាយពីពាក្យជេរខ្ញុំចង់ជេរទល់មុខហ្មងហើយក៏ខ្ញុំចង់រួមសោករួមទុក្ខជាមួយបងប្អូនដែរប៉ុន្តែខ្ញុំអត់មានសិទ្ធិក្នុងការធ្វើប៉ាសពតសម្រាប់វិលត្រឡប់ទៅស្រុកខ្មែរវិញគេគឺគេអត់ឲ្យវីសាខ្ញុំបាទគឺគេអត់ឲ្យវីសាខ្ញុំតាំងអញ្ចឹងខ្ញុំនៅតែចូលរួមជាមួយបងប្អូនដោយមិនក្បត់ឆន្ទៈបងប្អូនទេពូសួងច័ន្ទវៃអាស៊ីហ្វាសៃផងក្មួយអង្គមទៅជលក់ពូខ្ញុំធ្លាប់និយាយប្រមាណដងហើយយើងកុំជលក់ជាមួយមនុស្សចោលម៉ាស៊ីនប្រភេទគាត់ហ្នឹងកុំយើងឈប់ជលក់ជាមួយគាត់ទៅយើងឈប់យកវីដេអូរបស់គាត់មកសៀយកមកផុសឬឡាច់ឬខមមិនអីទៅវាចប់ហើយមនុស្សហ្នឹងវាលែងបានចិត្តហើយកាលណាយើងនៅតែផុសនៅតែសៀនៅតែខមមិននៅតែទៀមទាឆ្លោះជាមួយបុគ្គលប្រភេទហ្នឹងពូវានៅតែបានចិត្តទេនៅតែបានចិត្តទេហើយចំពោះពូមីងទាំងអស់គ្នាចឹងដែររឿងណាដែលមិនពាក់ព័ន្ធប្រទេសជាតិខ្ញុំសោកស្ដាយដែលខ្មែរយើងខ្ញុំឃើញដូចរឿងរ៉ាវខ្លះរឿងបែកស្លុយបូគេលាកលក់លេគេដោះអាវអញ្ចឹងណាគេដោះអាវអញ្ចឹងមើលខ្ញុំដោះដែរមើលមានអ្នកមើលអត់ចាំមើលបងប្អូនជួយសៀមួយមើលជួយសៀសៀបាសៀឡើង2000 view ខ្ញុំអូនចូលលុយមកអូនដាក់វ៉ុនលុយមកបើនេះបើសៀឡើង10 view 10,000 view ខ្ញុំ 10,000 បាទសៀឡើង 10,000 ខ្ញុំឲ្យលុយសៀអ្នកណាសៀផុសសៀបាន100ក្រុមបាទ take ឲ្យ 1,000 អ្នកខ្ញុំឆែកមើលតលាក់លេខតលាក់លុយទូរស័ព្ទខ្ញុំតលាក់លុយឲ្យ 1,000 បាទបាទអត់កុហកអីបងអូនចូលលុយបាទទេចូលលុយបាទចូលលុយបាទទេនិយាយមកណាមកហ្នឹងហ្មងបាទបងប្អូនណាសៀបាទបងប្អូនណាសៀសៀ take ចូលក្រុមបាន50ក្រុមទៅ100ក្រុមហើយ take ទៅ friend បាន 1,000 អ្នកខ្ញុំឲ្យ50ក្រុមបាន 1,000 បាទមកលេងហ្គេមបាទលេងហ្គេមអារឿងបែកស្លុយបងប្អូនចូលចិត្តណាអារឿងណាតប៉ានៅក្នុងសភៅកូនអពូក្រហមសភៅយកមកពីថៃលុយនៅលុយដុល្លារនៅនឹងក៏មានលុយបាទនៅនឹងក៏មានអឺនឹងនៅក្នុងស្រង់សបត់អឺស្រង់សបត់ឲ្យលុយនឹងយកមកមកខ្ញុំនិយាយមែនណាឥឡូវសៀមកបងប្អូនឲ្យទឹមចូលមើលក្រោយបើទឹមចូលមើលដែរអេចូលលុយទាំងអស់មកថាយកមកលុយបានយកមក70នាក់បាទបងប្អូនវាន់1,000បាទ70នាក់យកហិញតិចមកនេះបាទលុយបាទលុយបាទនៅមានតែមិននិយាយចង់អួតទេថ្ងៃហ្នឹងបាទមិនចង់អួតទេថេកចូល50ក្រុមថេកចូល50ក្រុមនឹងថេកឲ្យមិត្តភក្តិបាន1,000នាក់បានរង្វាន់1,000បាទហើយបើបងប្អូនអានឹងរង្វាន់បាន70នាក់បើបងប្អូនថេកចូលក្នុងក្រុម100ក្រុមនឹងថេកឲ្យមិត្តភក្តិចំនួន3,000នាក់បានរង្វាន់ចំនួន100ដុល្លារខ្ញុំនិយាយមិនណាមិននឹងខ្ញុំខ្លាចអីឲ្យព្រោះមួយរយៈនេះខ្ញុំធ្វើការផ្សាយទៅថៃច្រើនណាស់តាខ្ញុំខ្លាចឲ្យទេ
រង្វាន់$100ដុល្លារនេះមាន50នាក់អារង្វាន់1000បាតនេះមាន70នាក់បាទបងប្អូនជួយសៀជួយសៀបងបងប្អូនជួយសៀជួយសៀរង្វាន់បាទហើយបើបងប្អូនសៀបានតែ20 30ក្រុមទេបានប៉មមួយចំណិតប៉មមួយចំណិតដដែលកូនខ្ញុំសៀបាទហ្នឹងញ៉ាំប៉មហ្នឹងញ៉ាំបងប្អូនណាខ្ញុំក៏ចាំគាត់បងប្អូនថាអញ្ចឹងឈប់សៀឈប់ខមមិនជាមួយអាមនុស្សចោលម៉ាស៊ីនចង្រៃអត់ត្បាតស៊ីផ្សែងនឹងទីទៅបាទឲ្យតាសែបគប់អាមេឃសវណ្ណរានេះចង្រៃណាស់ទៅការ៉េបែកបាក់នឹងអាមេឃសវណ្ណរាអាសរោវុទ្ធិអាសរោវុទ្ធជ័យតកោសរោនឹងទៅការ៉េបែកបាក់នៅការ៉េម៉ូថៃចង្រៃនៅថៃអញ្ញាអញ្ញៃនៅថៃបើវាមិនជួយជោគមិនជួយចែកឲ្យយើងទេយើងមិនចាំទៅខ្វល់វាទេចារឹកវាតាំងពីដើមអាណាឲ្យផឹកអានឹងល្អបាទអាណាឲ្យផឹកអានឹងល្អយើងទៅខ្វល់មួយវាអីទៀតហើយវាបបួលភ្នួលដាក់ប្រហែល3000ដុល្លារ3000ដុល្លារបើគិតជាលុយបាតវា90000បាតបាទ3000ដុល្លារ1000ដុល្លារ1000ដុល្លារ30000ត្រូវហើយ1000ដុល្លារ30000វាថាវាស៊ីដែរប៉ុន្មានប្រហែល10000នេះខ្ញុំឃើញវាថត់ហ៎3000ស៊ី3000ដុល្លារស៊ី3000បាតឯងមុខអាខ្មោចហ្នឹងបើមានលុយក្នុងកប៉ៅតា20000បាតហ្នឹងកប៉ៅបើមានលុយតែ20000បាតអាពីលវានិយាយមានលុយកប៉ៅ20000បាតតែនិយាយខ្ញុំដើរមួយវារួយហើយផឹកស្រាមួយខ្ញុំដែរចេញលុយទេតែខ្ញុំចេញលុយឲ្យហៅវាមកផឹកចេញឡានចេញលុយថ្លៃឡានវាទៀតឲ្យវាស្បុនថ្ងៃរៀបប្រពន្ធខ្ញុំហ្នឹងខ្ញុំឯងចុងឆ្នាំ2016ចពាក់លុយខ្ញុំ1000បាតថ្លៃឡានទុនសងខ្ញុំផងហើយបោកគេថាអត់លុយលុយនឹងកបោ500បាតអត់មានលុយជាឡានទុនសេកជ័យលុយ1000ខ្ញុំក៏ឲ្យ1000ថ្ងៃនេះនឹងមកស្ងាត់បងប្អូនណាដែលធ្លាប់ទៅជួបវាសួរថាអាខ្មោចនឹងដែលចាញ់លុយឲ្យយើងផឹកទេអត់ទេផឹកក៏លុយយើងនេះហើយអួតមកខ្លួនឯងភ្នួលដាក់3ពួតអាអាច់អើយអញចង់អួតទេអារឿងលុយរឿងកាក់វាហេនភួរ10000ឡាមកខ្ញុំដាក់20000ដុល្លារស៊ីតែ10000ដុល្លារវាប៉ុន្តែអាខ្មោចហ្នឹងបើវាមាន3000ដុល្លារវាមិនមែនឲ្យម៉ែវាទៅស៊ីឈ្នួលលៀងប្រគន់អាចឲ្យគេទេដើរប្រផាំតាកូនគេចោលកូន2-3ហ្នឹងតាប្រពន្ធ2-3ហ្នឹងតាអាមេឃសវណ្ណរាហ្នឹងប្រពន្ធ2-3ស្រី4-10វាក៏ដូចគ្នាប្រពន្ធ2-3ស្រី4-10ពីស្រីជនជាតិវិញខ្ញុំរាល់ថ្ងៃខ្ញុំអាណិតប្រពន្ធអាណិតប្រពន្ធវាណាស្រីតាអាយុរៀងចាស់បន្តិចហ៎អាលួយថ្លាមកលួយកាពះងប់ពោះញៀនស្រារងៃបាទនិយាយពីប្រពន្ធនឹងអាណានេះហើយមិនដឹងថាទៅងប់មួយប្រពន្ធមួយណាទេកើតកូនបានយោឲ្យម៉ែចាំកើតកូនបានយោឲ្យម៉ែចាំម៉ែនៅរត់ផ្ទះនៅផ្ទះកាំងកសៃនិយាយពីកៅស្លៀកពាក់ដូចអែដំយ៉ាងមើលផ្លែម៉ែនៅជពាក់គេម៉ែខ្ញុំគ្មានលៀកពាក់កៅថ្មីដូចគេទេខ្ញុំគ្មានកៅថ្មីលោយដូចវាទេប៉ុន្តែគាត់ថាម៉ែឲ្យខ្ញុំរស់ស្រួលបាទមីសវណ្ណរាឈូតគាត់មិនឈូតទេឡប់ថ្មងនឹងគាត់មកដល់ថៃចង្រៃនៅថៃបង្រៀនបានអានឹងមួយហើយបងប្អូនឃើញហ្នឹងក៏ក្រុមវិមធម្មយមឃើញគេប្រមាណអ្នកពីមុនមកវាយប្រហារខ្ញុំសិតតែខ្ញុំជន់ប្រកបចូលឡើងចុះឡើងសួរឲ្យអាស៊ីផាសៃមើលឲ្យវាធ្វើស្អីឲ្យវាមន្ត្រីបលីសាក់3កន្លះឆ្កែហ៊ុនសែនណាតិចកុំច្រឡំហើយឥឡូវចាញ់អាភិក្រីបានតំណែងបានទួលនីតិបន្តិចបន្តួចមានអីវាយប្រហាសំស៊ីសិតអីណាហើយសន្យាមួយខ្ញុំថាប្អូនបបងទៅសុកខ្មែរបបងមិនវាយប្រហាហ៊ុនសែនមិនរីកគុណហ៊ុនសែនទេឲ្យជួនអាចធាក់ក្បាលបងឌូងឌីស្ដាប់លឺពាក្យហ្នឹងបាទអពូមុខវុធីវ៉ាន់វុធីសុខសប្បាយបងអញ្ចឹងយើងនិយាយអស់អញ្ចឹងមកខ្ញុំថាអាប្រភេទមនុស្សញៀនស្រីអាប្រភេទមនុស្សញៀនស្រាយើងទៅខ្វល់ស្អីជាមួយវាទៀត
ទៅឡាច់ទៅខមមិនវាស៊ីតមនុស្សវាចោលស៊ីតទោះបីវាចូលក្រុមនិមិត្តភូមិនិយមចូលកលការីគុណសួរតើប្តីវាដែរហ៊ានចេញសកម្មភាពធ្វើអីអត់អត់ទេបាទអត់ខ្មោចទេចូលផងអូខ្ញុំថាបិទឥឡូវហ្នឹងហើយចូលផងម៉ោងជាងហើយបងប្អូនចូលមើលហើយម្យ៉ាងនៅខាងខ្ញុំនេះយប់ជ្រៅជំទាលេងកើតហើយខ្ញុំនៅម៉ោងម៉ាត់ហ្នឹងប្រហែលម៉ោងម៉ាត់ម៉ោង10ហ្នឹង2 10យប់លើហើយវាប្រហែលថ្ងៃហ្នឹងរៀនវាមិនចូលមិនបានជាហ៊ុនសែនវារៀនមិនចូលក្រៅគេហាយដេកលក់មិនបានជាជីដេកលក់ស្រួលហ្មងបងចាំជនិតបងអរគុណបងដែលបានចងចាំហើយបើគាត់គាត់មិនជួយចោកជួយចៅប្រជាពលរដ្ឋខ្មែរទេគាត់បែរជាមកជួយប៉ែងជើងជួយមកធ្វើអាចរិតថប់ទៀតអញ្ចឹងទទួលលុយបានពីគេឲ្យផឹកបន្តិចបន្តួចអញ្ចឹងហើយខ្ញុំបើសិនខ្ញុំចេះទទួលអាលុយអញ្ចឹងអញ្ចឹងខ្ញុំអត់ធ្វើចរិតថោកដូចវាអញ្ចឹងទេខ្ញុំទទួលហើយធ្វើចរិតថ្លៃទៀតណោះខ្ញុំនិយាយមែនខ្ញុំនិយាយមែនប៉ុន្តែមនុស្សខ្ញុំវាអត់ចេះថោកអញ្ចឹងបានពូជខ្ញុំគាត់ប្រាំថាអ៊ំខ្ញុំរៀបស្រាប់គាត់ថាពូជយើងធ្វើមន្ត្រីរាជការមកកើតទេខ្ញុំសួរមកអញ្ចឹងអ៊ំព្រោះពូជយើងអត់ចេះធ្វើថោកពុកអលួយអែបអបអាណាអញ្ចឹងយើងកុំធ្វើសម័យនេះត្រូវតែចេះអែបអបចេះលើកដំកើងគេចេះធ្វើថ្លាក់ថោកអញ្ចឹងពូជយើងមិនចេះធ្វើថោកយើងកុំធ្វើមន្ត្រីអញ្ចឹងបានអ៊ំខ្ញុំគាត់ស្លាប់គាត់រៀមស្លាប់គាត់ផ្ដាំអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំយល់ច្បាស់ហើយគាត់ហាមទៀតណាបាទអញ្ចឹងខ្ញុំមានតើប៉ុណ្ណឹងអរគុណច្រើនដោយសារខ្ញុំនៅនេះយប់ជ្រៅសូមខឹមថាបងប្អូននឹងចូលរួមខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួម9វេជ្ជការទាំងអស់គ្នាយើងកុំឆ្លាវឆ្លាកុំជ្រួលជ្រើមអារឿងព័ត៌មានខ្លាំងខ្លាចអីក៏ខ្លាំងទៅឈប់ខ្វល់ជាមួយអាព័ត៌មានទាំងអស់ហ្នឹងចាំមើលតែលោកប្រធានរបស់យើងនិយាយចាំយើងច្បាស់លាស់ចាំយើងជឿថាអ្វីជាអ្វីអញ្ចឹងអ្វីដែលយើងត្រូវធ្វើត្រៀមកៅអៅទៅទាំងអស់គ្នាបងប្អូនអរគុណអរគុណឡៃស៊ីណាសុខសប្បាយបងប្អូនខ្មែរខ្មែរបាទអរគុណបងប្អូនដែលបានគ្រប់ត្រួតបងប្អូនឡៃអានស៊ីណានេះស្គាល់យូរណាឃើញអខោនឹងយូរណាឃើញមុខចាំមុខទៅបីផ្ដួអខោយ៉ាងណានៅចាំមុខស្គាល់ច្រើនឆ្នាំហើយឃើញតាមគ្រប់ត្រួតយូរអរគុណណាដែលបានឆ្លាញ់រកអានហើយបងដុងឌីអរគុណច្រើនបងជូនពរឲ្យខ្ញុំចូលរួមសុខស្ដាយដែលបងដែលខ្ញុំអត់បានទៅអត់បានទៅចូលរួមជាមួយពួកបងខ្ញុំអន្តេសាមែនតែនរហូតដល់ប្រពន្ធជេរដោយសារតែខ្ញុំទៅសុំច្បាប់គេពីរដងទៅប្រពន្ធខ្ញុំខឹងនឹងថាសុំគេមិនអស់ហើយនៅទៅសុំទៀងណាពិតខ្ញុំវាអត់អស់ចិត្តខ្លួនឯងខ្ញុំចង់បំពេញជាតបកិច្ចក្នុងនាមខ្លួនឯងជាពលរដ្ឋខ្មែរក្នុងនាមខ្លួនឯងជាមនុស្សម្នាក់ជាជនជាតិខ្មែរចង់បំពេញនៅឆន្ទៈរបស់ខ្លួនឯងឲ្យបានពេញលេញខ្ញុំធ្លាប់ប្រាប់ប្រពន្ធខ្ញុំថាខ្ញុំសុំដែរខ្ញុំថាខ្ញុំសុខចិត្តស្លាប់ឲ្យប្រពន្ធខ្ញុំនៅនឹងណាឲ្យសុំខ្នើយតាគីព្រមអីចឹងណាប៉ុន្តែដោយសារបើសិនជាខ្ញុំគ្មានកូនអត់អីទេដោយសារខ្ញុំមានកូនដល់ពេលខ្ញុំមានកូនចឹងទៅយើងត្រូវនៅស្រុកនេះយើងត្រូវមានទំនួលខុសត្រូវមួយចំពោះកូននឹងចឹងទៅក៏អត់ពិបាកមែនតើអរគុណសុខសប្បាយទាំងអស់គ្នាជម្រាបលា